ករឿងបងប្អូនមិញដើរបេះលឹកបាសលឹកមរុំលឹកអីបងប្អូនដើម្បីលោកកោហ្នឹងហើយមានអីទេនេះទិញត្រីកាហាយគេមួយបងប្អូនលោកកោត្រីកាហាយកលេង ក៏លេងក៏ទិញគេដែរហ្នឹងបងប្អូនទិញសពហ្មងក៏លេងក្នុងបន្លែកកហ្នឹងបងប្អូនហើយលឹកបាសលឹកបាសតាមផ្លូវតាមអីហ្នឹងបងប្អូនហើយមានល្មៀតមានមើមដែងមើមអីហើយសាច់ជ្រូកដាក់តែ1000ទេស្រុកខ្ញុំមានតែ1000ក៏ទិញសាច់ជ្រូកបានញ៉ាំដែរបងប្អូនហ្នឹងហើយឥឡូវខ្ញុំចាប់ផ្ដើមបូតគ្រឿងបូតបន្លែខៀវបងប្អូនបូតបន្លែខៀវដើម្បីយើងដាក់ស្លលឹកម្រុំនេះមានចាស់ខ្លះមានខ្ចីខ្លះបងប្អូនដល់ពេលអញ្ចឹងយើងបូតយកអាណាខ្ចីខ្ចីមកអញ្ចឹងយើងបូតអាណាខ្ចីខ្ចីបានទេបងប្អូនយើងកុំនេះណាណាមួយយើងដាក់ទាំងចាស់ក៏ញ៉ាំអត់ដាច់ទេបងប្អូនវារឹងបងប្អូនពេលអញ្ចឹងយើងបូតយកតែខ្ចីខ្ចីបានហើយយើងមកដាក់បន្លែខៀវយើងណា។